បាទឥឡូវពូនេះពូឯងចង់បានដែងកបីរបស់ខ្ញុំឲ្យថាថាគោពូឯងឥឡូវខ្ញុំនាំបណ្ឌិតមកឲ្យលោកអ្នកចេះអ្នកដឹងលោកអាចចង្អុលបង្ហាញកុំឲ្យពូឯងច្រឡំថាគោរបស់ពូឯងអានេះកបីខ្ញុំទេហើយលោកបណ្ឌិតនេះគាត់អ្នករៀនមកពីស្រុកក្រៅលោកមានការចេះដឹងណាស់នេះបាទលោកបណ្ឌិតនេះលោកបណ្ឌិតបាទឥឡូវលោកបណ្ឌិតប្រាប់គាត់ផងថាអានេះកបីខ្ញុំទេជួយពន្យល់ប្រាប់គាត់ផងអីអានេះកបីរបស់បងទេណានេះគោខ្ញុំតាបងគោខ្ញុំតាកបីគោនេះខ្ញុំចាំដល់ស្គាល់ដៃខ្ញុំមកច្រើនឆ្នាំហើយគោបងគោពេលនេះអានេះកបីរបស់គាត់ទេតាមការពិតណាអានេះខ្ញុំពិតតែចូលស្រាយមកគឺការបង្កាត់ហ្នឹងគឺវាស្ដៀងនឹងគោអញ្ចឹងបាទបាទវាបង្កាត់ពូជមកវាស្ដៀងអញ្ចឹងអ៊ំគាត់ច្រឡំពូគាត់ច្រឡំប្រកាសពីណាពីណីមកខ្ញុំអត់ដឹងតែប៉ុណ្ណឹងថានេះជាសត្វគោរបស់ខ្ញុំចាំដល់ស្គាល់ដៃរបស់ខ្ញុំគោលោកបណ្ឌិតបញ្យលគាត់ទៅបញ្យលគាត់ទៅនិយាយបែបចំគឺថាបងបើមិនមែនជារបស់បងកុំយករបស់គេបងបាទអានេះកបីទេអានឹងកបីទេព្រោះទីខ្ញុំអត់ដឹងអធិប្បាយប្រាប់បណ្ឌិតឯងយ៉ាងម៉េចទេប៉ុន្តែខ្ញុំដឹងច្បាស់ថាវាជាគោរបស់ខ្ញុំចាំដោយផ្ទាល់ដៃរបស់ខ្ញុំនិយាយចឹងអត់ទេគោនិយាយចឹងអត់ទេអត់ត្រូវទេបងវាជាកបីរបស់គាត់បាទកបីខ្ញុំកបីអានេះជាគោរបស់ខ្ញុំណាលោកបណ្ឌិតឥឡូវពួកបងឯងមើលមិនឃើញគោនេះបើកបីខ្ញុំក៏ងោហ្នឹងហើយលោកបណ្ឌិតគាត់អ្នកចេះអ្នកដឹងគាត់រៀនសូត្រឥឡូវបងឯងនិយាយមកគោរបស់ខ្ញុំអានេះគោរបស់ខ្ញុំខ្ញុំសូមបញ្ជាក់លោកបណ្ឌិតឯងថាអានេះជាគោរបស់ខ្ញុំគោរបស់ខ្ញុំតែម្ដងចង់បានរបស់គេបងបានសង្កាត់របស់គេនឹងវាបាបឃើញអត់អាហ្នឹងបើសិនជាបងជាម្ចាស់គោអកបីនឹងវាអត់ជួលបងទេអានេះគឺសតតែជារបស់គាត់បាទបាទហើយគាត់ថាគោគាត់មិនបើគោគាត់មិនជួលគាត់កបីខ្ញុំទេកបីខ្ញុំទេណាកបីខ្ញុំទេណែឃើញទេឃើញអធិប្បាយប្រាប់មិនដឹកឯងមិនទេតែគោនេះខ្ញុំចិញ្ចឹមដោយដៃរបស់ខ្ញុំរាប់ឆ្នាំហើយអ្នកណាក៏ដឹងថាវាជាសត្វគោខ្ញុំចង់បានបោះឥឡូវលោកបណ្ឌិតបញ្យលកុំឲ្យគាត់ច្រឡំអាហ្នឹងវាប្រកាត់ពូជមកវាស្ដៀងគោវាស្ដៀងគោអញ្ចឹងតាពិតកបីខ្ញុំតាពិតគឺកបីរបស់គាត់ទេបាទបីជាខ្ញុំល្ងងខ្ញុំអត់បានរៀនសូត្រយ៉ាងណាក៏ដោយក៏ខ្ញុំមើលឃើញវាជាសត្វគោដែរលោកបណ្ឌិតវាជាគោកបីទេបងគោមើលឲ្យច្បាស់មើលច្បាស់គោបាទ 100% គឺគោបាទបងមើលឲ្យច្បាស់វាជាកបីរបស់គាត់ទេអាហ្នឹងស្អីគេគោឲ្យកបីអានេះជាសត្វគោលោកដិតអានេះក៏លោកដិតកបីបាទកបីបងគោកបីសត្វគោច្បាស់កឡែតមើលឃើញកបីហ្មងនេះលោកដិតកបីវាកាត់ពូជលោកដិតថាកបីហ្នឹងគោលោកបណ្ឌិតលោកបណ្ឌិតបែងចែកឲ្យច្បាស់នេះជាសត្វគោកបីតាមការពិតគឺជាស្រែអ្នកស្រែគាត់អត់ដឹងទេគោបងគោបាទមើលមិនឃើញកបីកបីខ្ញុំគោបងគោបាទកបីខ្ញុំបាទអត់ទេគ្រប់បងមើលនេះជាគោជាគោអត់មិនមែនជាកបីទេបងមើលគាត់នៅស្រែជាគោរបស់ខ្ញុំបងជាគោរបស់ខ្ញុំឥឡូវគេផ្អាច់បកាត់នេះវាកាត់ខ្ញុំអត់ចង់បានរបស់អ្នកណាទេតែនេះជាសត្វគោរបស់ខ្ញុំចិញ្ចឹមមករាប់ឆ្នាំមកហើយបើលោកបណ្ឌិតនិយាយមិនដឹងរឿងទេខ្ញុំប្រាប់ថានេះជាសត្វគោរបស់ខ្ញុំចិញ្ចឹមដោយដៃរបស់ខ្ញុំលោកបណ្ឌិតមកពីណាខ្ញុំអត់ដឹងទេតែនេះជាគោរបស់ខ្ញុំសូមប្រាប់លោកបណ្ឌិតឯងថាលោកបណ្ឌិតឯងជាអ្នករៀនបានខ្ពង់ខ្ពស់ម្នាក់មើលគោខ្លាយជាកបីមើលកបីខ្លាយជាគោហ្មងអានេះជាគោទោះបីជាខ្ញុំមិនបានរៀនសូត្រក៏ខ្ញុំមើលដឹងថាវាជាគោដែរលោកបណ្ឌិតអញ្ចឹងដើម្បីកុំឲ្យខូចឈ្មោះដល់អ្នករៀនបានខ្ពង់ខ្ពស់បណ្ឌិតដតៃទៀតសូមលោកវិនិច្ឆ័យមើលម្ដងទៀតបើកភ្នែកមើលម្ដងទៀតណាតើនេះជាគោឬកបីកបីលោកបណ្ឌិតកបីខ្ញុំទេកបីខ្ញុំលោកបណ្ឌិត
គោរបស់ខ្ញុំបងជាគោរបស់ខ្ញុំកបីកបីខ្ញុំទេបាទគោគាត់កើគាត់ទេបាទគោរបស់ខ្ញុំបាទគោរបស់ខ្ញុំនេះជាគោរបស់ខ្ញុំយកទៅកបីខ្ញុំទៅជួយម្ដងទៅឆាប់បានហើយបាទឆាប់បានហើយគោអត់យកហ្នឹងបែកគោរបស់គាត់ទេបាទគោរបស់គាត់គោរបស់ខ្ញុំអញ្ចឹងខ្ញុំសុំនិយាយម្ដងទៀតដើម្បីកុំឲ្យមានរឿងនឹងកើតឡើងបាទដើម្បីកុំឲ្យខូចឈ្មោះដល់អ្នកដែលគេមានចំណេះដឹងដតៃទៀតបណ្ឌិតដតៃទៀតដែលគេមើលឃើញជាគោគឺគោកបីគឺជាកបីបាទកុំឲ្យខូចឈ្មោះអ្នកបណ្ឌិតដតៃទៀតបាទនេះជាគោរបស់ខ្ញុំខ្ញុំសុំផ្ដាំថានេះជាគោរបស់ខ្ញុំលោកដិតជួយតិចទៅលោកដិតកបីទេកបីខ្ញុំទេជួយបានទេជួយបានទេបាទជួយបានទេគោរបស់គាត់គោគាត់ហ៎គោគាត់ទេគោគាត់គោខ្ញុំណាបងណានេះជាសត្វគោរបស់ខ្ញុំហើយខ្ញុំសូមបញ្ជាក់លោកបណ្ឌិតថាចាំអត់ឲ្យខ្ញុំវិញទេកបីខ្ញុំគោខ្ញុំបាទគោខ្ញុំកបីខ្ញុំតាគោបងឯងមើលមិនខ្មិចថាជា